បាទបងប្អូនឥឡូវតកួនចាប់ផ្ដើមហើយបងប្អូនណាថតចែកជូនបងប្អូនឲ្យសាឡាត់ជាពិសេសសាឡាត់ហ្នឹងបងឥឡូវចូលវគ្គទី2ហើយអស់លើមុនលើដាក់ម្សាលើមកទៀតហើយអស់ប្រមាណគុំហើយខ្ញុំបាញ់ឆែវបាទប៊ីស្ទឹករហូតហ្នឹងហើយបើសិនជាបងប្អូនបាទចង់តំណាក់តំណងសូមមេត្តាជួយទម្លាក់លេខបាទតាមប្រព័ន្ធ Page Puta 007មកគឺយើងអាចបាទធ្វើការដឹកជញ្ជូនទៅដល់ផ្ទះបាទមុខផ្ទះចុចកណ្ដឹងគឺបើកទ្វារមកគឺឃើញសាឡាត់ហ្មងបាទនេះញ៉ាំអត់តន់ទេបងប្អូនបើថាមិនចឹងទេសភាពការវាអាចនឹងខូចណាហើយបើយើងយកទៅបោះនឹងផ្សារគឺថាវាមានទំហំតូចផ្កាមានតែមួយគុំហ្នឹងមួយគុំប៉ុន្តែគ្រាន់តែស្អាតបងប្អូនបាទនេះដាំនៅក្នុងធុងដោតចោលបងប្អូនបាទ3គុំឥឡូវឡើងប៉ុណ្ណាហើយតកួនហើយតម្លាក់លេខជាបន្ទាន់បងប្អូនជៀសវាងកុំឲ្យមានការលេតបាទកុំឲ្យមានការយឺតយ៉ាវហើយនៅពេលហ្នឹងគឺអត់តន់សភាពការវានឹងអស់បងប្អូនព្រោះនេះបន្លែធម្មជាតិហ្នឹងហើយហើយបញ្ហាម្រះអីគឺថាយើងនឹងធ្វើការបាទដឹកជញ្ជូនបន្តបន្តទៀតឥឡូវគឺថាទី1គឺសាឡាត់សិនអានេះផ្លែ zucchini បាទអត់ទាន់ធ្វើការបោះតាមទីផ្សារទេដោយសារទុកហូបខ្លួនឯងសិនព្រោះនេះវាធម្មជាតិបងប្អូនអត់បាញ់ថ្នាំផងហើយបន្ទាប់មកមានកឆាយមានអីហោហែមាននេះទុំបាន2ផ្លែបងប្អូនអត់ទាន់គ្រប់ចំនួននៃការបាទដាក់ទៅឯទីផ្សារឬក៏ជូនដល់បងប្អូនតាមការកំងទេដោយសារអត់ទាន់គ្រប់គ្រាន់ណាទី1ទទួលទានខ្លួនឯងសិនហើយនោះពេញប៉ោះពេញអីហោហែអូធំធំហ្នឹងនេះចាប់ផ្ដើមមើលចិត្តទុំហើយបាទខែចុងខែ6អានេះទ្របវែងបាទមានតែមួយដើមនឹងទុកញ៉ាំខ្លួនឯងបាទថ្ងៃនេះកាត់មកគុំទៀតដែរបងប្អូននេះកន្លែងនេះមិញហ្នឹងហើយថ្ងៃនេះប៊ីស្ទឹកសាច់គោដាក់តសក់បន្តិចមកអូខ្មុំច្រើនហ្នឹងថ្ងៃហ្នឹងដាក់តសក់បន្តិចមកស្វីបិលបានន័យថាខ្ទឹមបារាំងទឹកអូលីវើទឹកខ្មេះប៉មយើងបន្តិចមកបើមិនឆ្ងាញ់ខ្ញុំនឹងធានាបាទធម្មជាតិសុទ្ធទឹកភ្លៀងហើយនឹងទឹកអណ្ដូង។